ស្ដេចមេឃាសប្បាយចិត្តទេយើងកំពុងតែចង់ទៅគាល់ព្រះអិនលាសិនហើយណាបាទៗៗជីជីអូអាក្មេងអត់ការអប់រំណាទៀតហើយណាអូអូមើលទៅដូចជាកូនរបស់លោកអ្ហានេះ ចិត្តតាណាបងប្អូនចាបានហើយអូខំខ្មោចយកអីហើយព្រោះស្ដាប់ម្លេះជើងហើយគេថាស្វាតែប៉ុណ្ណោះអេខ្ញុំចង់ទៅរកអាស្វានោះតើឯងចង់ទៅរកជាមួយគ្នាទេអានេះឋានលើមិនមែនពួកយើងអាចឡើងទៅបានទេនៅសុកសុកកុំទៅបង្ករឿងអីទេខ្ញុំចង់ទៅបង្ករឿងឲ្យខ្លាចជាស្ត្រីរបស់ឋានលើឲ្យគេចាត់ឋានកណ្ដាលធ្វើជាព្រះទេវតាបិសាចទេវតាក៏ជាទេវតាដែរ អ្នកមានពេលកិច្ចមិនអាចចូលឋានលើបាននោះទេលុះត្រាតែមានសញ្ជាតិទេវតាឬក៏មានរាជបញ្ជាក៏ហៅទៅគាល់បើមិនចឹងទេសូមចាក់ចេញទៅខ្ញុំចង់រកអូខុងអូខុងតែលោកស្គាល់ដែរទេគឺស្វាមិនក្បាលអេសត្វស្វាមិនធ្វើជាទេវតាមិនត្រូវបានឃើញទេមែនទេខ្ញុំនឹងថាគេជានារីហើយប៉ុន្តែយើងគិតទៅពីយើងធ្វើមេខៀប៉ុណ្ណោះមិនទទួលខុសត្រូវលោកមនុស្សទេអញ្ចឹងខ្ញុំនឹងសម្រុកចូល សំសិលឡើងខ្លាយជារូបនេះមនុស្សហើយតែតែគាត់ហ្នឹងណាឯងសំសិលមិនជាការងាយស្រួលទេកុំឲ្យបង្ករឿងបីដងបើឯងនៅតែចង់សម្លុកចូលទៀតកុំទូយកសោះទៅវិញ
មើលឃើញខ្ញុំមកដល់មុនមែនទេអេរៀមច្បងមើលឲ្យច្បាស់ទៅគឺខ្ញុំនឹងមកដល់មុនខ្ញុំមកដល់មុនគឺខ្ញុំមកដល់មុនខ្ញុំមកដល់អើយបានហើយគឺខ្ញុំមិនបានមើលឃើញច្បាស់នោះទេណាអ្នកទាំងពីរមកលឿនពេកហើយគឺខ្ញុំទេខ្ញុំមកដល់មុនយើងប្រកួតគ្នាឲ្យដល់មុនឲ្យយកស្អាតអស្វាយើងប្រកួតគ្នាតើប្រកួតក៏ប្រកួតអស្វាបងឈឺអូណែចាំមកភឿសិនរៀមច្បងតើប៉ិខ្ញុំមកដល់មុនមិនបានច្បងមើលមិនឃើញសោះអញ្ចឹងគឺខ្ញុំមកដល់មុនទេបងឈីងឲ្យបងបងឈីងនិយាយបងមកធ្វើស្អីណែនិយាយទៀតខ្ញុំអត់មានសេចក្ដីទេវតាហើយអត់មានរៀបបញ្ជាឲ្យចូលគាត់ដូចឯងទៀតដើម្បីរស់ឯងខ្ញុំវានឹងស្លាប់ទៅហើយបើទេវតាខ្មោចយកអីសម្បិតមិត្តភក្តិក៏ជួបមិនបានតើបើទេវតាត្រូវតែលេងស្គាល់បងប្អូនភេទប្រភពណាណាណាបងឈីងបងកុំអាងខឹងអីចាំខ្ញុំរស់មកជួបម៉ាយសិនណាអូមានហើយមកខ្ញុំគៀបបងចូលទៅក្នុងបងប្រែកលាជារំពាត់សេះទេវតាមិនដឹងខ្មោចយកស្អីទីថយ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 ទៀតថយទៀតថយទៀតប្រែកលាអូលុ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 ទៅយើងណាចាលើកនេះយើងយករបងកោសិតធ្វើជាទីចាំមើលមុនណាររត់ទៅដល់មុនហ្អណ្អម្ដងនេះទុកឲ្យខ្ញុំស្រែកដដែលណាប្រំព្រៀបទៅអាស្វាចឹងរីចាំខ្ញុំផងខ្ញុំឈ្នះហើយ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 អីអីអីអឺអឺទៅទៅទៅអូយតែថ្ងៃនេះមានកិច្ចការល្អស្អីខ្លះទៅធ្វើនោះផ្ទះមេការរងទើបតែឡើងកាន់តំណែងមិនយូរប្រហែលទេថ្ងៃនេះហើយពួកយើងមករៀបចំពិធីជប់លៀងទទួលលោកហ្នឹងណាស្ដាប់ឮហើយរ៉ឹងនេះនៃមានខាងនេះគឺណែអាខ្ញុំច្បងស្រីអស្វានេះណែអេក៏ប៉ុន្តែខ្ញុំចង់សួរលោកពីរឿងមួយបានទេអ្នកនាងខ្ញុំជាអ្នកត្រួតពិនិត្យនៅកន្លែងនេះឲ្យតែរឿងដែលនាងចង់សួរអត់មានរឿងអ្វីដែលខ្ញុំមិនដឹងនោះទេសួរទៅសួរទៅសុំសួរបន្តិចមេការរងនោះមានឋានៈជាអ្វីដែរឋានៈគឺមេការរងនឹងហើយអញ្ចឹងមេការរងនោះជាមន្ត្រីឋានៈទីប្រមាណទេណែអត់មានឋានៈអីទេអូអត់មានឋានៈទេអូខ្ញុំយល់ហើយអត់មានឋានៈទេអត់មានថាគឺមានថាធំបំផុតធំបំផុតគឺមានថាធំដល់កម្រិតកំពូលដល់ឋានៈរកកន្លែងដាក់គ្មានអញ្ចឹងសុំសួរទៀតមេការរងនេះធំជាងស្ដេចមេឃាត្រប្រសាទនោះប្រហែលទេអូណែណែណែនេះណែណែពោះជាងថៃសានឡើងជិញប្រហែលថ្នាក់អូពោះជាងប្រហែលថ្នាក់ឯងធំជាងទេវតាថៃប៉ែប្រហែលថ្នាក់អូអូណែណែណែមេការរងមានឋានៈមិនធំប្រហែលទេណែណែมันអាចរាប់ចូលជាមួយគេទេណារាប់ចូលមិនកើតទេអើណែអូយអូយអូយស្អីទៅហៅថារត់ចូលមិនកាច់ឆាន់នេះយីលោកម្ចាស់មេការរងអ្នកកំខាំងអីកំខាំងអីឲ្យពួកខ្ញុំប្រាំលោកតាមត្រង់ទៅចុះណានេះគឺឋានៈដែលទៀបជាងគេហើយទៅជាងគេហើយបានត្រឹមតែមើលសេះតែប៉ុណ្ណោះទេអ្នកដែលឡើងកាន់តំណែងហើយគឺអាសាដូចជាលោកឲ្យចំណៃសេះធំធាត់បែបនេះយ៉ាងច្រើនឲ្យគេសរសើរថាល្អមួយម៉ាត់តែប៉ុណ្ណោះទេប៉ុន្តែបើមានការឆ្លោះឆ្លួយតែបន្តិចវិញនោះគឺត្រូវគេស្ដីឲ្យហើយបានត្រូវទាស់ខកអីបន្តិចទៀតនោះគឺត្រូវគេដាក់ទោសថែមទៀតផងដូច្នេះហើយគឺគ្មានថ្នាក់អីធំដុំនោះទេអាស្វាកាប៉ិនមេការរងនោះជាអ្នកចិញ្ចឹមសេះទេអីមិនងាយអាស្វាយើងបែបនេះនៅក្នុងលាអាងសួយលៀននៅភ្នំហូគូយើងគឺជាស្ដេចយ៉ាងម៉េចហ៎អាប្រអិនចង្រៃនេះបែរជាកុហកហើយយើងឲ្យមកចិញ្ចឹមសេះឲ្យគេយ៉ាងនេះហ៎បានហើយអាស្វាខ្ញុំប្រាប់ឯងទៅចាស់ណែហេតុអីបានជាស្ដេចមេឃាត្រប្រសាទនោះចាប់ចង់កូនប្រុសរបស់គេទៅគាត់ព្រះអង្គនោះបែរជាហៅឯងនឹងថៃសានឡើងជិញទៅសុំទោសគឺដោយសារទុបីខាត់កដាកដោយក៏អត់មានអ្នកណាម្នាក់ព្រោះតែអ្នកមើលសេះម្នាក់ធ្វើខុសធ្វើឲ្យព្រះអង្គស្មុគស្មាញនោះទេអាយយល់ទេហ៎ស្ដេចមេឃាតតែងចំពោះកូនប្រុសគឺដោយសារតែគាត់ឆ្លាញ់កូនគាត់អប់រំកូនទឹក
tính quạt bay chỉ mới nghĩ bấm phát xong bay tại ai quạt lật đây vậy anh mình tính nát con mình xong phong anh cô thì vô lái vô đại tí vô lấy ơi chụp thôi hai chụp thôi hai à mày cá rong sẽ đi chụp chụp thôi hai ơi từ prap apa anh chơi lại nữa tư dừng chụp thôi hai à mày cá rong cái nút vĩnh cứ đại bàn chụp chị hơi là phải ăn nơi thành lưới của chị mình trời dậy đại trữ nâng nghề hả bàn hai cho tật nông là ăn bên tới trăm vậy kia phải ăn nắp thức ấy tiền nâng nghề chắp thật tư nè thật tư La. Ô không, nẹt nơi than lê thôi, chẳng đi chấm bùa anh. Bọn ta anh mới nẹt nơi bị phục bị sa chiêng mới chẳng mạch đá. Nhóm ăn chuột mất mà nẹt đi nơi khang khai là anh. Anh mới qua cho cậu nói vậy mà ơi anh. Đại khăm ơi xin anh mui, mau cướp giật tiền xong prong bị chít tiền tuột. Của xong bị hay. Tụm cùm đời xa, tại sao mà thi hạt cũng ớt đằng rừng kháng kào tì. Mình đang thả sạch bây sạch tiền chất sắp phí một cục lời. Hãy có một bàn cho rung cách cao rộp ả rộp sạch tiền phần phương đại mình thì điếp cho một nơi một xâm tu. Xôn phở ông tự tu dục tục. Hả? Hả? Từng ớt kia mà này, ní cứ ai sạch to lưng. Không, bị anh ấy to đã sẵn anh ta bài bẹp bán. Theo theo sự mặt tập hiếp nâng anh hiếp rồi bỏ ông ta chăm bạch bằng tiếp luôn nơi bị cao bởi anh đài mềm tiêu. Ủa không, anh ấy là mồm hai, bình chặt đi. Bình chặt xong bàm nà. Ai sẵn anh, chị anh hợp hiếp rồi bỏ sẵn anh. Mà anh tệ tay là mốm, cứ trai tầm miên chàn tệ nâng ấm nát chị sẵn anh. Ai miên mà hạt tật khá miên phụng đáy nơi rương ở vậy đã trai tới chân châm xe hỏi bật ấn nu. Ồ không, tụi lộn miên sật xa bật ấn còn mình hô hạt đây. Hạt ấy còn lộn, mình thuê chị mà hạt tếp xa mệt nó thật thật đạt đấy. Ồ? Mà hạt tếp xa mệt á? Trời ơi, chúng mình bây là bánh sắp bấm nào. Mà hát tiếp sắp bấm mê. Tớ thua tụng ở dưới môi màu. Chắc bị thang này tê, cầm hát xâm tha bà ông. Bởi hát xâm tha mà hát tiếp sắp bấm mê. Mà tết mà mê. Các tu prân, mê ca xuân ủ không, xa anh thả thân át tôi tay, mà sao mình lập cho tất thân cái đà bình ta hơi grab tu. Grab tu prân, กายทวีขันธบงอ
อสวานิจอมมีสิทธิ์สมานึงเปิ้นพองตัวจิมินมนุษย์จองกาปีกี้ก็พิบาทได้เปิ้นตุ่มกมทมปริบัญชีบังกราบใบสายกราบตูลกรอนตายจิตสวากเอิดกระโตมอัดดังไอแต่ปนกเปิดจิตจองไวเมินเปนี้บามันบังกราบกีตีคลายแต่บันดอยกีทัวอักระไงกราวกีเลงกรุบฉบับเฮยกราบตูลจังจับสุนอุคงจังรู้มาเตอร์บานเฮยกับป้าปอดดอนเนี้ยได้มันดังไอ้ยอดซอกเนอะตุ่มกุ้มดังเฮยยืนตั้งตั้งเอาสไนโตรประสานลีจิงเจสนาประมุกบังกราบใบสายบริจบนาจาจิตติวดาเนื้อกันไล่จังใบดังน้อมจบโจทย์ตะทานกันดาลพลิมตื้อเนตาจิลิงบ้านลุงมีตัวยังอสควาเต้ฉาปรับชมวยยังพลิมมากยันจะโกนจารบอสได้ตรงประสาทเนตาจีลิงตัวตัวริมเชียปีประอันมองกันไลนี่จับคุณเองบาชลาดฉับดอกอาจิงให้ลางทันเลือตัวตัวตัวชมวยยังเจียวเวียงนอมตุกดอสวานในพนมนี่บ่ายเห็นยีทาเต้ยังเอาไอ้ใครเจียวมาใส่พ่อเนตากระไปกระปุกเห็นในยีอุดอ่างกระเอิบกระโตมพ่อไงไอ้ยังไงกาพุทธยังกูตายไว้ไอ้มันน้ำบ้องเอาไปสลับปนตายยังตุกจิบุตรบ้าไอ้ตลบตะปรับตะอันตื้อท้ายยังนี่มันสมัติเพียบขึ้นพรมแดนไปจะเอายังตั้งใจจำใส่จำนวนเก๋เก๋มันสั่นถ้วยจะปะอันใส่นู่นตีไอ้ยะน้องเนียมตัวสุดตัดบำบัดทมงระบายยิงบอบอุ่นปัญหาชีวิตเอาเกมมือพลิมตื้อตกขังไอ้ตกสมยกเยอะท่านเนี่ยตาจีเล่งการเป็นมดเมียนก้นสมัครได้ตกชีวิตไอ้กอดได้ไอ้บอจำนวนเกียร์บ้านจำปุกโดไอ้เอาติดจับบีไซส์สวาวิงตัวโตเป็นชีทัวร์ไซไปจ้องประกวดจมูกช่องเตี้ยไหนยังประกวดสมัติเพียบเป็นประกอบมาเส้นจิกช่องจังไอ้ไอ้ไฟมวยดับบ้องดาวสลับออกช่องมันท่าเอ้ยยังมันเหมือนชิมานุ่มวยสำหรับมันเพื่อนไอ้นู้นเต้มาแอนจัดตกยังจะมัดเพี้ยนจังกลมใบขี้เนี่ยล้างทานเล
លើជាមួយខ្ញុំទេទទួលការកាត់ទោសរបស់ព្រះអិនត្រង់មានប្រតិកម្មណាប្រកាសជាសម្រាប់ទោសឲ្យអញហ៎មិនវៃខ្ញុំក៏បានណាឯលើឯឡើងឋានលើហៅព្រះអិនធ្វើការមកស្រាវខ្ញុំទៅអញចាំឲ្យត្រង់បកស្រាយទេហ៎ឯងចាំមើលមកចូលព្រមអំណៃនោះមកខ្ញុំខ្ញុំមិនប្រយុទ្ធគ្នាទេអញ្ចឹងទឹកដីគឺសន្តិភាពហើយបើមិនអញ្ចឹងទេខ្ញុំនឹងវាយតតំណាក់លេងសៀវរបស់ត្រង់ឲ្យត្រង់គង់មិនបាននឹងផ្ទុំកោវាមិនកើតតែហើយសិនអូខំកាលពីមុនខ្ញុំក៏មានចរិតដូចជាលោកអញ្ចឹងដែរនេះហើយថាមិនដឹងមេឃកម្ពុជាណាត្រូវដឹងថាក្រៅមនុស្សមានមនុស្សក្រៅមេឃមានមេឃមិនមែនថាលោកអង្គវិជាគុណខ្លាំងពូកែរឿងអ្វីសត្វតែថិតនៅលើយើងនោះទេក៏ប្រសើរជាងប្រអណនិយាយឲ្យមិនយកចការរកកំណត់ជាមួយទេវតាមកកុហកខ្ញុំណាទោះជាខ្ញុំទៅវាមានអ្នកទៅឋានរកតើវាយ៉ាងម៉េចបើមានសមត្ថភាពមែនទេមកបកាប់ខ្ញុំទៅបើមិនអញ្ចឹងទេត្រូវប្រើខ្ញុំដល់ចិត្តស្មោះមិនគួរកុហកតតែសោះលេងខ្ញុំដូចជាកូនស្វានៅឋានរកអញ្ចឹងហើយប្រអណមិនចង់ឲ្យប្រយុទ្ធគ្នាទេត្រង់មានព្រះទេតនាត្រង់មិនឲ្យដំណែងខ្ពស់គឺដោយសារតែលោកអត់មានគុណសម្បត្តិពួកយើងអាចទទួលការតែងតាំងជាទេវតាសត្វតែធ្លាប់មានគុណសម្បត្តិនៅឋានកណ្ដាលជួនប្រឹងប្រែងបម្រើការងារជួនលៀងសម្អាតចិត្តមនុស្សជួនជួយគេរាប់មិនអស់ជួនកតញ្ញូនិងមានគុណធម៌ខ្ញុំសួរលោកក្រៅពីចិត្តសិលគ្មានព្រំដែនតើលោកនៅមានស្អីខ្លះខ្ញុំហេនេះទោះជាពួកខ្ញុំធ្វើជាទេវតាឋានលើក៏ដោយក៏មិនមែនមួយថ្ងៃមួយថ្ងៃនៅទំនេរដែរនៅតែរវល់ជួយគេជួយឯងខ្ញុំសួរលោកនិយាយច្រើនយ៉ាងនេះហើយតើលោកបានធ្វើអ្វីខ្លះខ្ញុំហ៎តើខ្ញុំធ្វើស្អីខ្លះហេខ្ញុំចិត្តធ្វើជាស្ដាច់ខ្ញុំឯងការពារកូនស្វានិងចៅស្វារបស់ខ្ញុំកុំឲ្យគេធ្វើបាបអាយ៉ាម៉ាន់ឯងបានហើយយកយកថាយើងបងប្អូននៅគ្នាខ្ញុំឲ្យឯងវាយខ្ញុំប្រមាថដល់មុនមកតោះដៃហើយថ្ងៃនេះនិយាយពីការងារមិននិយាយរឿងតខ្លួនទេដៃខ្ញុំធ្ងន់ណាស់ខ្ញុំប្រាប់លោកអំធ្វើឲ្យខ្លាំងឲ្យខ្ញុំវាយអីខ្ញុំមិនចង់ធ្វើឲ្យលោករបួសទេឯងមិនចង់ធ្វើឲ្យខ្ញុំរបួសគឺយកយល់ដល់មនុស្សសេចក្ដីណាល្អគឺលោកបង្ខំខ្ញុំទេណាទទួលទៅអាយ៉ាHot!
ានគេមិនហៅឈ្មោះអាស្វាអ៊ូខុងនោះទេyou
ើងត្រូវការបញ្ចេញតបមេឃាទៅជួយណាចាដែរទេនឹងណាចាប្រយុទ្ធតទៅជាមួយសុនអ៊ូខុងមិនឲ្យយើងលុកដៃនោះទេខាងគ្នាចានធ្វើបាបគ្នាតិចយើងមិនធ្វើជាដាច់ខាតយើងធ្វើបាបអូនប្រុសរបស់យើងផងជើយឯងជួយណាចានៅឋានលើគេសាហាវណាស់បើគេស្លាប់បាត់ឯងបាត់បងឯងគុំអ្នកហើយគេមិនឯងស្លាប់ទេខ្ញុំត្រូវទុកជីវិតឲ្យគេនាំពាក្យទៅប្រាប់ប្រអិនណាចាឆាប់ទៅព្រមទៅសិនអូខុងរឿងថ្ងៃនេះខ្ញុំចាំទុកក្នុងចិត្តជានិច្ចឆាប់ទៅទៅណៃគេត្រឡប់ទៅវិញថាលើប្រហែលជាចាត់កងទ័ពមកខៀមសម្រាប់ឯងហ៎មកគេមកយើងទុបទងទៅមានវិជ្ជាគុណខ្លាំងពូកែប្រែកលា72យ៉ាងតែស្វានៅក្នុងភ្នំនេះអត់មានទេបបប្រអិនបញ្ចេញទ័ពមេឃានឹងមានសះរាប់មិនអស់ស្លាប់ដោយអយុធធម៌មកសុំតែខ្លាចពួកបងនាំគ្នារត់ទៅរឿងដែលខ្ញុំបកកលឹកខ្ញុំទទួលឲ្យខ្លួនឯងទៅចុះអូខំឯងនិយាយស្អីហ្នឹងហួសហេតុពេកទៅដឹងមិនបាច់ឲ្យពួកបងមកឈឺឆ្អាជាមួយខ្ញុំនេះទេឯងបាច់ជាចាញ់អាស្វានោះបងប្អូនបាទទៅវាយលុកភ្នំហូគួរជាមួយយើងបាទបងខ្ញុំចេះយុទ្ធសាស្ត្របែបនេះហើយនៅតែប្រយុទ្ធមិនឈ្នះសិនអូខុងត្រូវគេវាយរបួសស្មាបើពុកចេញច្បាំងដល់ខ្លួនឯងទោះជាអាចចាប់ស្វានេះបានក៏ដោយក៏ជៀសមិនផុតត្រូវបាត់បង់កងទ័ពមេឃាជាច្រើនដែរតែចង់ឲ្យពុកត្រឡប់ទៅវិញដល់គ្មានគុណសម្បត្តិអញ្ចឹងមកពុកពិតជាចង់ច្បាំងមែនអញ្ចឹងខ្ញុំត្រឡប់ទៅវិញប្រយុទ្ធស្លាប់ព្រោះជាមួយគេតែចាស់នេះណាចាកំទើអីណាអាយរបួសដល់ឋាននេះមិនអាចប្រយុទ្ធគ្នាបានទៀតទេពុកថ្ងៃនេះឲ្យខ្ញុំនិយាយពាក្យអគុណធម៌មួយម៉ាត់ទេបើកុំតែកាលពីមុនយើងមើលងាយសុនអូខុងនោះអាចនឹងមានសង្គ្រាមទេនិយាយថាឲ្យគេមកចោះចោលបែរជាឲ្យគេធ្វើជាអ្នកថែសេះអាស្វាមិនដឹងថាមេការរងជាអ្នកថែសេះមកបន្ទោសថាអ្នកដតេខគេមិននឹងកើតគេមិនដឹងអីគាត់តែបង្រៀនគេតែកុហកគេមិននឹងកើតអញ្ចឹងបានជាគេចង់ប្រឆាំងយ៉ាងនេះឯងត្រូវគេវាយដល់ថ្នាក់នេះទៅហើយនៅកាន់ជើងគេទៀតពួកឯងរាប់បានគ្នាជាមិត្តភក្តិហើយ